កូនញ៉ាំបានកូនគេងបានសុខភាពល្អនេះជាសេចក្តីសុខរបស់ម៉ាក់ប៉ាយជាពិសេសម៉ាក់ម៉ាក់ដែលគាត់ចិញ្ចឹមកូនដោយខ្លួនឯងផ្ទាល់តែម្ដងបែកបាច់តាំងពីទូចមកតាំងពីគាត់ចាប់ផ្ដើមញ៉ាំចំណីរហូតដល់គាត់ធំសម្រាប់កូនខ្លះគាត់អត់រកចំណីអញ្ចឹងគឺស្រួលបងបងដាក់អីគាត់ញ៉ាំគឺគាត់ញ៉ាំទៅតាមនឹងមិនថាជាប្រភេទបបរឬក៏បាយចំណីចំណុកអីចឹងណាប៉ុន្តែប៉ះកូនខ្លះរកចំណីវិញដាក់ទៅខ្ជាក់អញ្ចឹងអូនិយាយទៅគឺពិបាកមែនតើបើសម្រាប់ខ្ញុំហ្មងគឺខ្ញុំចាប់ផ្ដើមឲ្យគាត់ញ៉ាំចំណីដំបូងចាខ្ញុំព្យាយាមផ្លាស់ប្ដូរលបាយទៅតាមវ័យរបស់កូនទៅតាមអាយុរបស់កូនជាពិសេសខ្ញុំប្រើប្រាស់ជាមួយគ្រឿងទេសទៅតាមវ័យរបស់កូនដូចគ្នាដែរអញ្ចឹងកូនគាត់ញ៉ាំបានច្រើនហើយនៅក្នុងនោះផងដែរក៏គួបផ្សំខ្ញុំប្រើប្រាស់មួយវីតាមីនផងដែរចាជំនួយទាំងការញ៉ាំរបស់កូនញ៉ាំបានគេងបានសុខភាពល្អហើយខ្ញុំប្រើប្រាស់វីតាមីនសូវ៉ាណេនឹងតាំងពីអូននៅតូចរហូតដល់គាត់ប៉ុណ្ណេះក៏ខ្ញុំនៅប្រើប្រាស់ជាប្រចាំដែរជារៀងរាល់ថ្ងៃគឺខ្ញុំតែបតក់វីតាមីននឹងគឺ15តំណក់ឲ្យអូនញ៉ាំណាចាអញ្ចឹងគឺវាជំនួយក្នុងការញ៉ាំរបស់កូនហ្នឹងហ្មងកូនញ៉ាំបានគេងបានសុខភាពល្អកាត់លូតលាស់គាត់ក៏ល្អដែរហើយជំនួយដល់ឆ្អឹងទៀតសម្រាប់បងបងណាដែលគាត់មានកូនបាត់បង់ចំណង់អាហារចង់បានឲ្យកូនញ៉ាំបានគេងបានអាចសាកវីតាមីននេះ។